អ្នកដែលទៅហាអពីងអត់ចង់មានវិបដិសេរីសូមមើលវីដេអូនេះឲ្យដល់ចប់ដើម្បីប្រុងប្រយ័ត្នខ្លួនក្នុងពេលដែលជិះម៉ូតូស្គីទៅកក់ឡានភ្នំ ស្គាល់រសជាតិនេះក៏ដល់រោមភ្នែករោមចំអស់អូសប្បាយជិះម៉ូតូស្គីបាទនេះគឺជាសកម្មភាពដែលយើងត្រូវជិះម៉ូតូទៅកក់ឡើងទៅលើភ្នំដើម្បីមើលទេសភាពអញ្ចឹងណាបាទមុននឹងយើងឡើងទៅជិះម៉ូតូទៅកក់នឹងបានគឺយើងត្រូវជិះអាឡានរថក្រោះកង់ច្រើននេះសិននៅក្នុងវីដេអូដែលអ្នកនរនេះបានឃើញបាទហើយសម្រាប់ខ្ញុំនេះគឺជាបទពិសោធន៍ថ្មីមួយដែរដែលខ្ញុំបានទទួលមានអីសប្បាយមួយយ៉ាងតាហត់ដងឡើងភ្នំតកកជិះទឹកខ្សែរ៉តអានេះឡើងភ្នំតកកយើងជិះសិតតារថក្រោះរថអីចឹងណាហើយមករថក្រោះហ្នឹងគឺយើងដាក់បានគ្នា10នាក់ជាងដែរនៅក្នុងវីដេអូអ្នកនរនេះបានឃើញអញ្ចឹងហើយយើងជិះអត់ជិះយូរទេចំណាយពេលដូចជា5នាទីជាងអីគឺដល់កន្លែងហ្នឹងហើយអញ្ចឹងណាឡានហ្នឹងគឺមានឡានគេដឹកចុះមកឡានគេដឹកឡើងទៅអញ្ចឹងបាទហើយដល់កន្លែងនេះគឺយើងត្រូវចុះពីលើឡានកង់ច្រើនហ្នឹងហើយដែលខ្ញុំហៅថារថក្រោះកង់ច្រើនហ្នឹងណាបាទហើយទេសភាពនៅកន្លែងហ្នឹងគឺស្អាតដូចអ្នកនរនេះបានឃើញអញ្ចឹងកន្លែងហ្នឹងគឺយើងចាំជិះម៉ូតូស្គីហ្នឹងទៅមកតង់ទៀតឡានហ្នឹងដឹកយើងមកត្រឹមហ្នឹងនេះខ្ញុំពងឲ្យដើរយ៉ាងលឿនណាស់ឡើយថតរូបមួយទេសភាពស្អាតពេកហ៎ខ្លាចម៉ូតូគេចេញចោលទៅបាត់ដោយសារវាចិត្តយប់ហើយម៉ូតូជាច្រើនហ្នឹងគឺបើកដោយបុគ្គលិករបស់គេគឺយើងអត់មានសិទ្ធិបើកទេយើងមានសិទ្ធិតែអង្គុយខាងក្រោយទេគឺខាងបុគ្គលិកគេអ្នកបើកឲ្យយើងទាំងអស់គ្នាមកម៉ូតូយើងជិះបានម្នាក់ឬក៏ពីរនាក់ហើយកន្លែងនេះគឺជាកន្លែងដែលខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាឲ្យការពារពេលដែលជិះម៉ូតូហ្នឹងដោយសារយើងជិះម៉ូតូយើងចេះចង់ដកទូរស័ព្ទមកថតរូបបើតាមខ្ញុំចង់ប្រាប់អ្នកទាំងនេះថាមិនថតទេពេលដែលដកទូរស័ព្ទមកថតវីដេអូហ្នឹងទោះដៃយើងចងខ្សែមួយទូរស័ព្ទមិនក៏ដោយយើងអត់បានអោបវាជាប់ប៊ីនឹងធ្លាក់ពីលើម៉ូតូណាដោយសារម៉ូតូវាគឺវាបើកលឿនមែនតែនហ្មងវាបញ្ញាប់ទៅដឹកភ្ញៀវមកទៀតហ៎អញ្ចឹងយើងគួរតែអោបចកេះវាដៃពីរឲ្យជាប់ហ្មងកុំដកដៃចេញមកចាហៀងប្រយ័ត្នធ្លាក់មានបញ្ហាពេលដើរលេងហ្នឹងទៅតែនិយាយមែនពេលដែលជិះម៉ូតូឡើងទៅដល់អាកពូលភ្នំហ្នឹងអូយទេសភាពនិយាយពីថាស្អាតអូយស្អាតវាសិតតែព្រើលកដាវារហោព្រោះនៅលើហ្នឹងគឺអត់មានផ្ទះមានសបែងអីទេគឺមានតែដើមឈើហើយដើមឈើហ្នឹងពេញដោយព្រើលទាំងអស់ហ្មងមើលទៅអូតិចភ្នែកស្ដាយលុយឯមែនតាដែលឡើងមកដល់កន្លែងនៅហ្នឹងណាខ្ញុំស្រឡាញ់កន្លែងហ្នឹងខ្លាំងហ្មងដូចក្នុងរឿងព្រេងនិទានចឹងណាគេចង់ស្គាល់រសជាតិនេះក៏ដល់រោមភ្នែករោមចំអស់អូសប្បាយជិះម៉ូតូស្គីក្នុងតកកទេឃើញទេស្គាល់រសជាតិហើយសប្បាយហ៎បាទដូចនេះឃើញចឹងគឺឡើងដល់កន្លែងហ្នឹងដូចថាកន្លែងតកកកាន់តែខ្ពស់កាន់តែត្រជាក់ខ្លាំងក៏អស់ហើយរោមភ្នែករោមអីអាហ្នឹងខ្ញុំចង់បានអត់ពិសោធន៍ណាឥឡូវខ្ញុំទទួលបានហើយនេះគឺពួកខ្ញុំចង់មកវិញហើយអញ្ចឹងណាបាទគឺម៉ោងប្រហែលជាពេលហ្នឹងដូចជា7យប់ដែរយើងចុះមកដល់ក្រោមវិញតែអត់សូវល្ងឹតដែរហ្នឹងពេលចុះមកដល់ក្រោមនេះខ្ញុំបានថតមកប្លង់ដែរអ្នកមេឃនៅភ្លឺ